នៅឆ្នាំ89ចប់ផ្នែក PhD ផ្នែកទំនាក់ទំនងឆ្នាំ92ចូលទៅជួរមុខក្នុងនាមជាអ្នកកាសែតឆ្នាំ95ឈ្នះពានរង្វាន់អ្នកកាសែតហើយឆ្នាំ98ជាសាស្ត្រាចារ្យនៅសហរដ្ឋអាមេរិកម៉ាដាមនិងបងម៉ែនមានរូបថតជាមួយគ្នាមើលទៅម៉ាដាមបង្រៀននៅអាមេរិកបងម៉ែនបញ្ចប់ការសិក្សានៅអាមេរិកធ្លាប់ជាគ្រូនឹងសិស្សមិនចម្លែកទេតែថាម៉ាដាមធ្វើការនៅសាកលវិទ្យាល័យបងម៉ែនទេខ្ញុំនឹងសាកយករូបភាពទៅ research រកឃើញហើយគាត់មកហើយសួស្តីស្វាគមន៍ម្ដងលោកប្រធានខានជួបគ្នាយូរហើយសួស្តីម៉ាដាមសូមអបអរសុំសញ្ញាមួយបានទេនេះជាសិភៅអ្នកកាសែតសម្រាប់កត់ត្រាព័ត៌មានបើខ្ញុំសញ្ញាលើវីស្មើនឹងបាត់ការពិតមួយទំព័រសួស្តីម៉ាដាមខ្ញុំមិនមែនជាអ្នកដេញតាមតារាទេខ្ញុំចូលចិត្តដេញតាមការពិតច្រើនជាងណាចូលចិត្តអីមិនប្រកាសថាពូកែនឹងខ្ញុំចេញពីហុងកុងតែមួយទសវត្សរ៍គេហៅប៉ុស្តិ៍ទូរទស្សន៍ស្រីកំណាន់ហើយឥឡូវខ្ញុំត្រឡប់មកវិញនៅតែឈរលេខរៀងទី2ដដែលសមត្ថភាពមិនបានរីកចម្រើនខ្ញុំយកកាត់នេះមានន័យអីទៅវ៉ាវគ្រាន់តែដើរចូលភ្លាមមនុស្សចោមរោមចិត្តឈឹងយ៉ាងម៉េចចង់ទៅតម្រង់ជួរចាំជួបរាក់ទាក់គាត់ទេគាត់ជាភ្ញៀវខ្ញុំក៏ជាភ្ញៀវហេតុអីខ្ញុំត្រូវអានក្បាច់គោរពគាត់ឲ្យគាត់ចេះកំហឹងដាក់ខ្ញុំហ៎វ៉ាមនុស្សនៅតុកនេះសុទ្ធតែជាអ្នកខ្លាំងក្នុងវិស័យព័ត៌មានខាធីចង់ដាក់ពួកយើងនៅក្នុងរណ្ដៅក្រពើហើយអញ្ចឹងពួកយើងក៏មិនអន់ដែរបងម៉ែនគ្រប់គ្នាដែលចូលរួមពិធីអបអរនារាត្រីនេះជាសាក្សីនៃមហាកិត្តិយសថ្នាក់អន្តរជាតិរបស់ហុងកុងក្នុងវិស័យព័ត៌មានពានរង្វាន់ Wethoy Award គឺជាការទទួលស្គាល់ថ្នាក់ដឹកនាំពិភពលោកក្នុងវិស័យនៅស្នាដៃរបស់ពួកគេហើយនេះជាឆ្នាំទី18ហើយនិងជាលើកដំបូងដែលគ្រប់គ្រងដោយជនជាតិអាស៊ីនិងថែមទាំងជាអ្នកហុងកុងទៀតពួកយើងមានមោទនភាពជាខ្លាំងចូលរួមផ្ដល់សម្លេងទះដៃអបអរយ៉ាងកក់ក្ដៅបំផុតជូនដល់ម្ចាស់ពានរង្វាន់ឆ្នាំនេះម៉ាដាមលោកស្រីយៀនសៀកុនសួស្តីតាមពិតទៅវត្តមានខ្ញុំគួរតែមានច្បល់ខ្លះៗតែ3នាទីមិនគ្រប់គ្រាន់ទេព្រោះការដឹងគុណត្រូវធ្វើមួយជីវិតខ្ញុំមានគោលដៅជីវិតមួយគឺជំរុញមន្ទិលរក្សាការពិតជាវិជ្ជាជីវៈសាស្ត្រព័ត៌មានអរគុណម៉ាដាមកម្រិតមានឱកាសនេះណាហេតុអីមិនចែករំលែកបន្តិចទៅដើម្បីឲ្យអ្នកនៅទីនេះបានរៀនសូត្រពីលោកស្រីខ្លះជ្រុលជាមានពេលអញ្ចឹងយើងលេងល្បែងទាយចុកបញ្ចប់ទៅល្អទីល្អ
បុរសជាឪពុកម្នាក់មានគ្រួសារដ៏មានសុភមង្គលមានកូនប្រុសស្រី2នាក់ស្រាប់តែថ្ងៃមួយបានកាន់កំភ្លើងបាញ់បាក់សីស្ទុះចូលទៅក្នុងហាងមាត់បំពងរួចបាញ់អស់3គ្រាប់ចុងក្រោយជាប់គុកអស់4ឆ្នាំហេតុអីព្រោះមាត់បំពងរបស់ពួកគេរសជាតិមិនឆ្ងាញ់ អញ្ចឹងហាងពាក់កណ្ដាលនៅហុងកុងច្បាស់ជាត្រូវគ្រាប់ហើយបែនគិតយ៉ាងម៉េចដែរ ប្រហែលជាមានគេជួលគាត់ឬមានអ្នកនៅពីក្រោយរឿងនេះ No ខ្ញុំឲ្យតម្រុយតូចមួយចុងក្រោយតុលាការទទួលបានលិខិតសុំបន្ធូរបន្ថយទោសយ៉ាងច្រើនគ្រប់គ្នាសរសើរជនល្មើសថាជាឪពុកដ៏ល្អ អាចថាដូចនៅក្នុងរឿងត្រាម៉ាសម្បកក្រោយជាហាងមាត់បំពង់តែធៀបពិតគឺជាកន្លែងលក់ថ្នាំ លោកគូគិតយ៉ាងម៉េចដែរ ទទួលស្គាល់ខ្ញុំលួចមួយចម្លើយមើលក្នុងអ៊ីនធឺណិតហើយនេះជារឿងក្តីពិតមួយនៅអាមេរិកពាក្យចចាមបារាមលើអនឡាញថាហាងមាត់បំពងនោះគឺជាសម្បុកពួកបៀតបៀនកុមារដោយខឹងនឹងអំពើអយុត្តិធម៌ឪពុកនោះគឺកាន់កំភ្លើងទៅជួយមនុស្សតែចុងក្រោយផុសតាំងអ្វីក៏គ្មាននោះគឺព្រោះតែរឿងប៉ុណ្ណឹង ត្រូវ 80% ហើយអ្នកចែកចាយរឿងនេះមិនមែនវេទិកាទូទៅគឺជាស្ថាប័នអនឡាញ អ្នកលេងអ៊ីនធឺណិតប្រឌិតរឿងដើម្បីភាពសប្បាយឯស្ថាប័នព័ត៌មានចង់បាន view ចែកចាយបន្តដោយមិនត្រួតពិនិត្យនេះហើយជាធម្មជាតិនៃប្រព័ន្ធផ្សព្វផ្សាយអនឡាញលោកមកពីស្ថាប័នអនឡាញ ដើមឈើធំតែតែមានបែកខ្លះងាប់មិនថាជាទូរទស្សន៍កាសែតឬវិទ្យុសុទ្ធតែអាចមានកំហុសដូចគ្នា អ្នកដែលខុសគឺក្រុមមួយនោះมันក្តៅទាំងអស់ 40 ឆ្នាំមុនគេថាបឡំលោកស្នេហានឹងបំផ្លាញមនុស្សមួយចំនួនកាល30 ឆ្នាំមុនគេថាតន្ត្រីសម័យនឹងបំផ្លាញយុវជន 20 ឆ្នាំមុនគេថាមើលទូរទស្សន៍ច្រើនធ្វើឲ្យល្ងង 10 ឆ្នាំមុនពេលទូរស័ព្ទដៃចាប់ផ្ដើមពេញនិយមទ្រឹស្ដីសំកំណត់ចាប់ផ្ដើមកើតឡើងដល់ឥឡូវចាប់ផ្ដើមរិះគន់ប្រព័ន្ធផ្សព្វផ្សាយអនឡាញនេះប្រវត្តិសាស្ត្របានបង្ហាញថាគ្មានអ្វីអាចបំផ្លាញមនុស្សមួយចំនួនបានឡើយក្រៅពីមនុស្សចំនួនមុន ស្ដាប់ទៅហាក់ដូចជាឆ្លាតវៃណាស់តែវាខុសទាំងអស់មេរៀនប្រវត្តិសាស្ត្រនោះគឺពេលប្រព័ន្ធផ្សព្វផ្សាយថ្មីបង្កើតភាពវឹកវរគឺប្រព័ន្ធផ្សព្វផ្សាយប្រពៃណីជាអ្នកដោះស្រាយបញ្ហាមានតែមនុស្សចំនួនមុនរក្សាបានស្តង់ដារទើបអ្នកចំនួនក្រោយបានសំ ភ្លើងគុកមួយអាចបំភ្លឺផ្លូវតែក៏អាចដុតមនុស្សបានដែរខ្ញុំមិនគិតថានរណាក៏អាចកាន់វាបានទេព័ត៌មានអនឡាញកំពុងប្រវីភ្លើងតាមចិត្តខ្ញុំគួរតម្រង់ទិសដៅពួកគេដោយមានវិជ្ជាជីវៈត្រូវទេ ជាការតាំងពីមួយដ៏អស្ចារ្យសម្លេងមុតដូចមកជុលមាត់រហ័សដូចដាវពណ៌ហាស័ព្ទនិងចរិតលក្ខណៈអ្នកទៅពីដូចគ្នាខ្លាំងណាស់សមជាម្ដាយនិងកូននឹងគ្នាពិតមែន រកខាងកំណត់ត្រាមន្ទីរសង្គមកិច្ចហុងកុងឆ្នាំ 94 ម៉ាដាមបានយកកូនម្នាក់មកចិញ្ចឹម នេះជារូបម្ដាមនៅបឋមសិក្សាពណ៌លាងគប់ក្នុងកម្មវិធីបញ្ចប់ការសិក្សាក្មេងម្នាក់នេះមានឈ្មោះថា វិនហ៊ុយសិន គ្មាននរណាដឹងទេសូមទោសខ្ញុំមិនដឹងថាជាការសម្ងាត់ខ្ញុំគ្រាន់តែឃើញវាតាមអនឡាញ គាត់មិនមែនម៉ាក់ខ្ញុំទេ ខ្ញុំមិនបានបង្កើតក្មេងនេះទេ សិន ម៉ាដាមរកឡាននេះថ្មនេះពិបាករកឡានជិះណាស់ទៅជាមួយគ្នាទៅ
អេអ៊ីងហ្វៃមិនមែនឡានបងទេល្អណាស់គឺថាធ្លាប់ឮរឿងកំប្លែងមួយដែរទៀតនៅក្នុងកាសែតមួយតើផ្នែកមួយណាដែលជាការពិតបំផុតច្បាស់ជាថានៅត្រង់ថ្ងៃខែតាមពិតក្រៅពីថ្ងៃខែចំណុចពិតបំផុតនោះគឺពាណិជ្ជកម្មព្រោះថា brand name ផ្សាយពាណិជ្ជកម្មត្រូវតែការពិតហុងកុងធ្លាប់តែស្រស់ស្អាតគ្រប់កន្លែងមានអំពូលណេអុងឥឡូវនេះបាត់អស់រលីងអំពូលនៃអង្គភាគច្រើនត្រូវរុះរើចេញបើចង់មើលវាត្រូវទៅស្រាក់មន្ទីរ LED ងាយស្រួលនឹងសំចៃសម័យកាលផ្លាស់ប្ដូរអ្នកប្រើប្រាស់សម្រាប់ចិត្តខ្លួនឯងតាំងជាប់របស់ចាស់កំរើជាទង្វើហួសសម័យរីកចម្រើនឬដើរថយក្រោយវិញទៅគ្មានសោភ័ណភាពគ្មានប្រពៃណីភាគច្រើនជាអាជីវកម្មគ្មានវិជ្ជាជីវៈมันអាចប្រកែកនឹងទីផ្សារបានទេការប៉ិនគ្រប់គ្នាចង់បានលឿននិងធូរថ្លៃបើតាមមិនទាន់មានតែអ្នកខ្លាំងទៅព្រោះយកអំពូលណេអុងទៅដាក់ក្នុងសារមន្ទីរបានព្រោះវាជាសិល្បៈវប្បធម៌និងប្រវត្តិសាស្ត្រនេះជាចំណុចខុសគ្នារវាងរបស់មានតម្លៃនិងគ្មានតម្លៃជាជាងរងចាំគេយកទៅតាំងពីពណ៌សឹកចិត្តបំភ្លឺរាល់ថ្ងៃបំរើប្រយោជន៍មនុស្សវិញក្រសែភ្នែកខ្ចីមិនដឹងអីមែនគឺថាទីក្រុងមួយត្រូវការភោជនីយដ្ឋានលំដាប់ Michelin តែក៏នៅតែត្រូវការបាយពីរប្រអប់ឥឡូវកំពុងនិយាយរឿងភោជនីយដ្ឋានទេមិនបតកលាសោះពេលណាមកដាំត្រឡប់ទៅអាមេរិកវិញមុនទៅវិញគួរទៅសិក្ខាសាលាអំពូលនៃអង្គជាមួយគ្នាខ្ញុំនិយាយពីអង្ការថានឹងទៅវិញនៅទីនេះធ្វើអីអេអាជីខ្ញុំមិនចង់នៅសន្តាគារយូរទេរកផ្ទះល្វែងឲ្យខ្ញុំមួយអញ្ចឹងមានតែទៅមើលតំបន់ជ័យក្រុងផ្ទះនៅភូមិយ៉ាងម៉េចដែរមកដាំធ្លាប់នៅអាមេរិកធំទូលាយទីនោះផាសុខភាពបំផុតមានដំបូលផ្ទះល្អសម្រាប់ការចូលនិវត្តន៍បណ្ដាឆ្កែលេងនិងដាំដំណាំខ្ញុំថាខ្ញុំចូលនិវត្តន៍ពីអង្ការបីអ្នកយើងជិះស្រួលមិនចង់ទេបើជាឲ្យអ្នកមិនរឹកដូច CEO ឡានខូចអារម្មណ៍អស់រលីងឡាននេះមានកៅអី5យើងមានសិទ្ធិអង្គុយឬអត់មិនមែនឯងជាអ្នកសម្រេចទេវាអាស្រ័យទៅលើទីផ្សារម្យ៉ាងទៀតឯងអារម្មណ៍ល្អឬអត់យើងមិនខ្វល់ឲ្យតែឡានបើកទៅរកទិសដៅត្រឹមត្រូវទៅគឺបានហើយជាក់ស្ដែងគឺអាជាទេដែលជាតកងគឺជាអ្នកកាន់ចកូនតើឥឡូវនិយាយរឿងបាក់ឡានដែរទេមិនបតកលាសោះវ៉ាវមើលមុខចោះខឹងឡើងញ័រខ្លួនហើយកុំទៅប្រកាន់ធ្វើស្អីគាត់តែប៉ុណ្ណឹងស្រាប់ហើយតែមានរឿងមិនយល់អ្នកទាំងពីរឲ្យតែជួបមុខគ្នាត្រូវតែឆ្លោះគ្នាបែបនេះរហូតមែនទេក៏បានឃើញដែរឲ្យទៅមិនបានទេឃើញគាត់តែអញ្ចឹងរហូតនឹងច្រើនឆ្នាំហើយគាត់មិនផ្លាស់ប្ដូរទេគាត់ចិញ្ចឹមបីបាច់ថែរក្សានាងកន្លងមកយកយល់ឲ្យមនុស្សចាស់ខ្លះទៅគាត់គ្រប់គ្រងខ្ញុំច្រើនឆ្នាំមកហើយរាល់ពេលជួបគាត់មានអារម្មណ៍ពិបាកដកដង្ហើមការពិតទៅនោះអ្នកទាំងពីរដូចជាមនុស្សតែមួយអញ្ចឹងម៉ាដាមជាកញ្ចក់ដំបងរបស់នាងគាត់ធ្វើអ្វីនាងក៏ធ្វើតាមដោយសារតែបានគាត់ទើបមាននាងនៅថ្ងៃនេះគឺម្ដងទៅមិនអាចទេនឹងហើយនឹងហើយកូនមកតាមទៀតគឺដេញតាមយកព័ត៌មានយ៉ាងម៉េចទៅហាកុំខ្លាចគ្រូពេទ្យសង្គ្រោះបានបែងចែកកម្រិតរបួសរួចហើយកាលណាមិនតាន់ដល់វេនបងបានន័យថារបួសបងមិនធ្ងន់បងអាចរងចាំបាន
Vân Hồi Sinh có mà chọc bay. Về xa cà phê. Độc Khính មិនអីទេម្ដាមមាននាមបានខ្ញុំឲ្យមិនក៏មិនទូរស័ព្ទមកសូមទោសដល់ឲ្យរងចាំ អូមិនអីទេគ្រាន់តែមកមើលការងារតិចតួច មានដំបូងមានអ្វីទេ កន្លែងនេះធំបំផុតនៅហុងកុងមែនទេ ដីនៅកន្លែងនេះថ្លៃណាស់ វិហារតូចមិនអាចតម្កល់ពុទ្ធបដិមាធំទីនេះមិនបាន1/4នៃ office ខ្ញុំនៅអាមេរិកផង មានខាងលើដែរសម្រាប់យកព័ត៌មានបន្ទាន់ពីជំហានដល់ទ្វារធំរបស់សេសលពីចំនួនមុនខ្ញុំបានបោះចោលយូរណាស់ហើយ ទុករបស់អនតាំងបង្ហាញចំជាមុខក្រាស់មែន បើសិនជាអាចតាំងបង្ហាញរង្វាន់ម្ដាមនៅទីនេះគឺច្បាស់ជាប្រសើរ នេះជារបស់ខ្ញុំតាំងពីនៅទីនេះមិនយល់ថាគួរឲ្យខ្មាស់ទេឯណា office ឯង ម្ដាមចេញក្រៅយូរហើយមានចាប់អារម្មណ៍នឹងព័ត៌មានហុងកុងផ្លាស់ប្ដូរប៉ុណ្ណាទេ មិនថាប្រព័ន្ធផ្សព្វផ្សាយផ្លាស់ប្ដូរតែវិជ្ជាជីវៈនៅតែដដែលអញ្ចឹងហើយទើបខ្ញុំនៅបន្តរៀបចំអ្វីបានត្រឹមត្រូវឡើងវិញនោះជាបេសកកម្មរបស់ខ្ញុំ អញ្ចឹងម្ដាមមានគម្រោងអ្វីទេ ដកចោលព័ត៌មានអាហារសម្រន់ព័ត៌មានគុណភាពអប់រំអ្នកមើលឈប់ផ្ដល់វីដេអូខ្លីៗអត់ប្រយោជន៍តាមអនឡាញ តែសូម្បីអ្នកជំនាញអាហារូបត្ថម្ភក៏មិនអាចបិទទ្វារលក់អាហារសម្រន់ដែរម្ដាមមានកំណត់អីល្អទេ គ្មានចក្ខុវិស័យសោះអង្គុយកៅអីនេះដោយរបៀបណាអេក្នុង office មានតែក្តារលេងអុកហើយនឹងទឹកដោះគោកញ្ចក់ មួយនេះខុសពីគេគ្មានរបស់ល្អគ្មានជាតិឡាតូស អេគ្មានបន្ទប់ដាក់ខោអាវទេសូម្បីកៅអីទំនើបក៏គ្មាន ខ្ញុំកម្រដាច់យប់នៅ office ណាបើសិនជាម្ដាមត្រូវការអ្វីនោះខ្ញុំចាត់ចែងជូន ការប្រមូលព័ត៌មានត្រឹមត្រូវគឺត្រូវទៅគ្រប់ពេលគ្រប់កន្លែងគ្មានខោអាវបំរុងទេដើម្បីផាសសុខភាពពេលមកវិញនេះជាសំណើសមហេតុផល ត្រឹមត្រូវបើម្ដាមត្រឡប់មកវិញម្ដាមក៏មិននៅជាន់នេះដែរហើយនៅជាន់នៅត្រីហ្វាំងហើយចង់ដើរមើល studio បន្តិចដែរទេ មិនចាំបាច់ទេឯងច្បាស់ជានាំខ្ញុំទៅមើលផ្នែកល្អរបស់ឯងប៉ុណ្ណោះមិនសប្បាយសោះ អញ្ចឹងរងខ្ញុំទៅជួបនៅត្រីហ្វាំងជជែកពីសំណើនេះទៅ ព័ត៌មានមាសយប់នេះរៀបចំរួចហើយផ្នែកទី1ចាប់ផ្ដើមផ្សាយពីពេលរសៀលទៅគ្រោះថ្នាក់ចរាចរណ៍គ្រោះថ្នាក់ចរាចរណ៍និងបន្ថែមស្ដីពីសន្និសីទកាសែតរបស់ប៉ូលីសវានឹងបំពេញពេលវេលាចាក់ផ្សាយផ្នែកទី2ពួកយើងនឹងផ្សាយពីម្ដាមនៅកម្មវិធីខ្សែអត្ថសម្លេងម្ដាមយប់មិញពោពេញដោយការបំផុសគំនិតមានអត្ថន័យណាស់ស្ដាយណាស់ដែលខ្ញុំនៅបន្ទប់កុងត្រូលមិនបានទៅរៀនសូត្រផ្ទាល់ពីម្ដាមបន្ទាប់មកព័ត៌មានហិរញ្ញវត្ថុផ្ដើមដោយអត្រាការប្រាក់ធនាគារកណ្ដាលហុងកុងជាទីផ្សារអចលនទ្រព្យរស់ឬស្លាប់អាស្រ័យលើការប្រាក់ទាំងអស់នោះបន្ទាប់មកព័ត៌មានអន្តរជាតិការប៉ះទង្គិចរវាងឥណ្ឌានិងប៉ាគីស្ថាន ម្ដាមមានអីចង់ណែនាំមែនទេ ទី1ព័ត៌មានពេលរសៀលគឺតាំងពី4ម៉ោងមុនម្លេះកុំប្រាប់ណាថាគ្មានរឿងអ្វីកើតឡើងសោះតាំងពីពេលនោះមកឯងចម្លងទុកវាអញ្ចឹងហ៎នេះជាការខ្ជិលច្រអូសរឿងរ៉ាវដែលសំខាន់បំផុតជាសកលគឺព័ត៌មានសង្គ្រាមតែឯងបែរជាផ្សាយវាក្រៅ20នាទីឯងកំពុងធ្វើឲ្យអ្នកទស្សនាច្រឡំថាកិច្ចការពិភពលោកមិនពាក់ព័ន្ធនឹងពួកយើងទេរកតែលុយតែមួយមុខឥឡូវខ្ញុំសួរឯងតើហុងកុងនៅជាទីក្រុងអន្តរជាតិទៀតទេ មិនអរគុណម្ដាមដែលណែនាំ អរគុណម្ដាមសុំទោស ខ្ញុំមិនទាន់និយាយចប់ទេព័ត៌មានគ្មានស្តង់ដារគ្មានចក្ខុវិស័យមិនមែនកំហុសថ្នាក់ក្រោមទេគឺកំហុសរបស់ចាងវាងឯងមិនគោរពគោលការណ៍រួមឲ្យបានល្អធ្វើឲ្យក្មេងៗក្រៅបង្គាប់ធ្វើការធូររលុងបែបនេះនៅមានទៀតខ្ញុំអ្នកក្រៅមកអង្គុយនិយាយប្រមាណម៉ាត់ឯងក៏បដូររបៀបវិរៈធ្វើការភ្លាមឯករាជ្យភាពនៃការតែងនិពន្ធនៅឯណា បើសិនខ្ញុំជួយប៉ុស្តិ៍ដែលជាគូប្រជែងលក់ព័ត៌មានផ្ដាច់មុខពួកឯងឬផ្ដោតតម្រុយឲ្យពួកគេដើរមុនមួយជំហានលួចយកព័ត៌មានដំបូងតើការខូចខាតនេះនរណាទទួលខុសត្រូវមិនក៏អ្នកសារព័ត៌មានខ្វះការប្រុងប្រយ័ត្នយ៉ាងនេះ
នឹងឬជាស្ថាប័នធំបំផុតនៅហុងកុងខ្ញុំខកចិត្តណាស់បើបន្តរបៀបនេះវិស័យព័ត៌មានទូទាំងហុងកុងជួយលែងបានហើយខ្ញុំទៅនិយាយនឹងអ្នកស្រីហ្វាងពេលដែលរៀនច្បងព្រានប្រដៅត្រូវស្ដាប់តាមអភិវឌ្ឍបន្ថែមត្រូវចេះគោរពចាស់ទុំផងដឹងហើយលោកឃីងហើយអាយីនខានជួបគ្នាយូរហើយមែនហើយវ៉ាវអត់មានចាស់អីបន្តិចសោះបើសម្ដីវិញទន់ភ្លន់ពីរោះដដែលអ្នកស្រីនៅសម្ដីមុតដូចធម្មតាមកអង្គុយទៅឃើញជំរុញក្មេងៗយ៉ាងនេះបញ្ជាក់ថានៅមានចិត្តស្រឡាញ់ការងាររឿងខ្ញុំស្ដីឲ្យគេអ្នកស្រីដឹងលឿនយ៉ាងនេះផងពួកគេសំតែត្រូវស្ដីឲ្យបែបហ្នឹងបើសិនជាអាចនៅជួយបន្តត្រួតពិនិត្យការងារបែបនេះចាប់ផ្ដើមពី SNK ពួកយើងមុនគីអញ្ចឹងស្ថានីយ៍ផ្សេងនឹងបង្ខំចិត្តអភិវឌ្ឍដែរហើយគុណភាពព័ត៌មានទូទាំងហុងកុងនឹងឡើងដល់កម្រិតស្តង់ដារអន្តរជាតិឆាប់នោះជាគោលដៅមួយរបស់ខ្ញុំទីក្រុងអន្តរជាតិគួរតែមានទស្សនវិស័យអន្តរជាតិនិងស្តង់ដារអន្តរជាតិជ្រុលជាត្រឡប់មកហុងកុងវិញហើយគួរតែជាស្ត្រីលេខ1ក្នុងស្ថាប័នព័ត៌មានដ៏ធំបំផុតប្រចាំទីក្រុងសង្ឃឹមថានឹងចូលរួមជាមួយ SNK ក្នុងនាមជាប្រធានប្រឹក្សាពហុផ្សព្វផ្សាយជួយមើលការខុសត្រូវលើគ្រប់ផ្នែកនិងគ្រប់ប៉ុស្តិ៍ទាំងអស់របស់យើងពួកយើងនឹងផ្ដល់ជូននូវកិច្ចសន្យាដ៏ស្មោះត្រង់បំផុតលុយកាក់និងយសស័ក្តិមិនមែនជាអ្វីដែលខ្ញុំពិចារណាមុនទេអ្វីដែលខ្ញុំខ្វល់បំផុតគឺសមត្ថភាពស្ថានីយ៍អ្នកស្រីការដើរមើលបន្តិចបន្តួចមិនបាញ់មិញទាំងគ្រឿងសម្ភារៈរហូតដល់ធនធានមិនទាន់ដល់ស្តង់ដារខ្ញុំចង់បានទេខ្ញុំនឹងមិនរលេះទេបើខ្ញុំទទួលខុសត្រូវខ្ញុំនឹងទៅពិនិត្យឡើងវិញតាមពិត Kingston ក៏ធ្វើបានល្អគួរសមដែរគេរក្សាតម្លៃក្រុមហ៊ុនឲ្យនៅទីនិងរកប្រាក់ចំណេញច្រើនឲ្យក្រុមហ៊ុនលីឆាងដឹងហើយខ្ញុំមិនខ្វល់ពីរឿងអស់នេះទេនិយាយឲ្យត្រង់ចោះសំណើអ្នកស្រីខ្ញុំនឹងទទួលយកក៏ប៉ុន្តែមានលក្ខខណ្ឌមួយខ្ញុំចង់បានមែនជាចាងវាងផ្នែកព័ត៌មានទូរទស្សន៍ខ្ញុំអង្គជំនួយការចាងហ្វាំងបណ្ឌិតទៀតឲ្យជួយការងារក្រៅឯងមិនបាច់ធ្វើការស្អីទេគ្រាន់តែទៅស៊ើបការឲ្យខ្ញុំទៅថាហេតុអីទៅម៉ែនហើយនឹងបណ្ដាមិនត្រូវគ្នាគ្មានម៉ាក់ថៃម្នាក់ល្បែងនេះកាន់តែសប្បាយមតិមហាជនចំពោះអ្នកស្រីយឿនគឺល្អណាស់ពានរង្វាន់អន្តរជាតិនេះជាឱកាសល្អសម្រាប់ការផ្សព្វផ្សាយវាអាចជួយបង្កើនអារម្មណ៍ក្នុងអាជីពអ្នកសារព័ត៌មានតើនាយកដ្ឋានរបស់យើងអាចធ្វើអ្វីបន្តទៀតដើម្បីរក្សាសន្ទុះនេះនិងជួយភាគីពាក់ព័ន្ធនៅក្នុងវិស័យផ្សព្វផ្សាយខ្ញុំគិតថាការបដិញ្ញាចិត្តក្នុងការបណ្ដុះបណ្ដាលអ្នកខ្លាំងក្នុងវិស័យផ្សព្វផ្សាយគួរតែជាចំណុចផ្ដោតសំខាន់យើងអាចយកគំរូតាមបុគ្គលល្បីអន្តរជាតិដែលមានដើមកំណើតក្នុងស្រុងដូចជាជើងឯកមេដាយមាសអូឡ িম্প ពិកឬអ្នកដឹកនាំអន្តរជាតិផ្សេងល្អអញ្ចឹងនាងមានយោបល់អីខ្ញុំចង់បង្កើតកម្មវិធីពិសេសឲ្យម៉ាដាមរៀបរាប់ពីដំណើរជីវិតគាត់តាំងតែពីនៅជាអ្នកថតរូបតាមព័ត៌មានក្នុងស្រុងរហូតដល់ចំណុចដែលគាត់ឈរសពថ្ងៃយើងអាចបញ្ចូលនៅស្មារតីតស៊ូបញ្ហា gender ប្រវត្តិរីកចម្រើនការផ្សព្វផ្សាយចំណុចមួយសុទ្ធតែរឿងរ៉ាវរំជួលចិនបើផលិតដោយនាយកដ្ឋានយើងតើមើលទៅហាក់ដូចជាផ្លូវការពេកដែរទេខ្ញុំក៏គិតពីបញ្ហានេះដូចគ្នាខ្លាចនឹងផ្ដល់ផលអវិជ្ជមានតែបើយើងផ្ដល់ឲ្យស្ថាប័នតែមួយជាអ្នកធ្វើការបង្ហាញនឹងមានតែមួយជ្រុងមិនគ្រប់គ្រាន់ឬអាចមានភាពលំអៀងតើអាចមានលទ្ធភាពទីដែលអាចឲ្យពួកយើងធ្វើឲ្យមានការចាក់ផ្សាយទាំង8ប៉ុស្តិ៍បែបនេះមហាជននឹងបានកម្មវិធីជីវប្រវត្តិពេញលេញមានតម្លាភាពនិងទាក់ទាញបំផុតពីការផ្ដាច់មុខទៅជាសម្រាប់ទាំងអស់គ្នាជៀសវាងការឆ្លោះប្រកែកគ្នាឋានៈណាបានធ្វើនេះជាគម្រោងការល្អណាស់
មិនទាន់អស់ទេការប្រៀបធៀបនឹងប្រកួតប្រជែងនៅតែមាន8ប៉ុស្តិ៍ព័ត៌មានតែមួយជៀសវាងការជន់គ្នានឹងលេចធ្លោជាងគេពួកគេនឹងសម្រិតសម្រាំងនឹងរកជ្រុងផ្សព្វផ្សាយដែលប្លែកៗការប្រកួតប្រជែងកាន់តែខ្លាំងក្លាអ្នកទស្សនាគឺជាអ្នកចំណេញ ខាធីកិច្ចការនេះប្រគល់ឲ្យនាង គ្មានបញ្ហា រងចាំយូរហើយមែនទេបានញ៉ាំហើយណា មិនបាច់នៅកំដៅខ្ញុំក៏បានដែរខ្ញុំមិនអីទេ អីឬមិនអីមិនមែនមើលលើនាងនោះទេខ្ញុំអាចមើលដឹងដល់ខ្លួនឯងមានរឿងក្តីជាច្រើនប្រមូលផ្ដុំគ្នាទោះជាខួរក្បាលមនុស្សក្រៅភពក៏ត្រូវសម្រាកសិនដែរនេះល្អហើយដែលខ្ញុំនៅញ៉ាំងបរិយាកាសកុំឲ្យស្ងប់ស្ងាត់ខាត់នាងកុំឲ្យគិតច្រើនបានត្រូវទេ ល្អណាស់អញ្ចឹងជួយដេញម្ដាមឲ្យទៅអាមេរិកវិញផងតែខ្ញុំមិនសូវមានរឿងត្រូវគិតច្រើនតែអាចធ្វើបានទេ បើសិនជាម៉ាដាមធ្វើតាមអ្វីដែលខ្ញុំប្រាប់នោះមិនមែនខ្ញុំមានសមត្ថភាពទេគឺអភូតហេតុ និយាយអញ្ចឹងគាត់ធ្លាប់ស្បាត់ដាច់អហង្ការថាមិនត្រឡប់មកហុងកុងវិញទេសឹកក៏បដូរចិត្តវិញលើល្បីថាគាត់ជឿទៅជជែកលេងនឹង SNK គាត់ថាគាត់ចង់ធ្វើស្អីវិញ មិនដឹងទេតែសាកគិតទៅគាត់បានពៀនទាំងអស់ហើយនៅកពូលគេតែម្ដងនៅមានអ្វីដែលគាត់ចង់បានទៀតអាចទេដែលគាត់ចង់ចំណាយពេលវេលាជាមួយនាង ដឹងខ្ញុំកំពុងមើលអីទេ អីទៅ ការពិភាក្សារបស់គណៈកម្មការចំពោះពេលរង្វាន់ទស្សនវិស័យ ពេលនោះល្បីថាមានអ្នកជំនាញច្រើនត្រួតពិនិត្យគណៈកម្មការឆ្លងកាត់ដំណាក់កាលច្រើនគ្រប់យ៉ាងមាននៅក្នុងនោះឯកសារនេះច្រើនប៉ុណ្ណា ជាង300ទំព័រ និយាយត្រង់ទៅនៅក្នុងល្បែងសារព័ត៌មានម៉ាដាមជា model ឥតខ្ចោះបំផុតគាត់សមនឹងទទួលបានហើយនៅចង់ជីកកកាយឲ្យទៀត ជ័យជំនះមិនមែនស្ថិតនៅលើកម្លាំងខ្លះពឹងគណៈកម្មការខ្លះលើការប្រកួតនិយាយឲ្យយុត្តិធម៌របាយការណ៍គាត់ប្រហែលឆ្នាំចុងក្រោយនេះមិនសូវជាហិលប្រហែលទេ នឹងហើយហៅថាលំអៀង ខ្ញុំទៅតែចាប់ផ្ដើមអានឯកសារនេះមិនឃើញឈ្មោះម៉ាដាមនៅកន្លែងណាមួយសោះអំឡុងពេលជ្រើសរើសបេក្ខភាពហើយពេលនោះគាត់ក៏គ្មានកម្មវិធីអ្វីចាក់ផ្សាយដែរសឹកស្រាប់តែលេចមកគាត់ឡើងទទួលពានហេតុអី ណែហេតុអីរាល់ពេលរំលឹកពីម៉ាដាមនាងដូចជាបាត់បង់ម្ចាស់ការរហូតអញ្ចឹងក្នុងនាមជាអ្នកសារព័ត៌មានគួរដឹងច្បាស់ថាមិនគួរយកអារម្មណ៍ស្អប់ខ្ពើមផ្ទាល់ខ្លួនមកលាយឡំជាមួយសាច់រឿងទេកុំធ្វើឲ្យជាងឡានដូចខ្ញុំបដៅនាងអី ខ្ញុំនៅអព្យាក្រឹតជានិច្ចវាគ្រាន់តែជាអារម្មណ៍មិនមែនសន្និដ្ឋានទុកថាជាសភាវគតិអ្នកសារព័ត៌មានទៅចុះ ធ្លាប់ឃើញពាក្យមួយលើអ៊ីនធឺណិតសម្រាប់អត្តចរិតបែបហ្នឹងមនុស្សប្រកែកចងគំនុំឬជនឯកាធ្វើដឹងខុសត្រូវតែឯង ខ្ញុំហ៊ាននិយាយច្បាស់ថានៅលើលោកនេះខ្ញុំស្គាល់គាត់ច្បាស់ជាងគេបំផុតគាត់មកវិញលើកនេះគឺមានគោលបំណងនិងមូលហេតុមិនជឿខ្ញុំទេយ៉ាងណាខ្ញុំស្គាល់គាត់កាន់តែច្រើនកាន់តែសង្ស័យលើគាត់ច្រើនគ្មានតំណងអីទេ នៅក្នុងចិត្តវិទ្យាមានពាក្យសមរម្យមួយសម្រាប់ហៅទំនាក់ទំនងបែបស្រឡាញ់ផងស្អប់ផង តាំងស្អីទៅ គឺម្ដាយនិងកូនស្រី លោកឃើញមានរឿងខ្ញុំចង់និយាយ និយាយមក ពី3នាទីទៀតកាហ្វេខ្ញុំរួចហើយចាំតិចណា មិនបាច់ទេគួរតែជារឿងការងារមិនជារឿងផ្ទាល់ខ្លួនទេបើជាការងារអាយវ៉ាន់អាចស្ដាប់បានអង្គុយចុះនិយាយទៅ លោកឃើញបានលោកកំពុងតែរកជំនួយការចាងវ៉ាម្នាក់ទៀតធ្វើការប្រជុំរៀបចំកម្មវិធីខ្ញុំស្នើខ្លួន នៃរបស់ខ្ញុំចង់ថានាងបានភាពជឿជាក់និងមហិច្ឆតានេះមកពីណា ខ្ញុំធ្វើការក្រោមប្រហែលយូរឆ្នាំហើយចេះរៀបចំរបៀបវរៈកម្មវិធីយ៉ាងស្ទាត់ហើយខ្ញុំក៏មានចំណុចខ្លាំងដែរខ្ញុំមកចត់នឹងមិនងាយមានកំហុស គេធ្វើការយូរឆ្នាំដែរក៏មកចត់ដូចគ្នា ខ្ញុំមិនអាចចង់ឡើងតំណែងទេ គ្រាន់តែជាឧទាហរណ៍ យ៉ាងណាពេលនេះទាំងចាងវ៉ានឹងចំណុចការសត្វតែជាបរិបភេទខ្ញុំថាយើងត្រូវការចំណុចការជាស្ត្រីម្នាក់ជួយផ្ដល់តុល្យភាព តែប៉ុណ្្នឹងទេអញ្ចឹងចំណុចខ្លាំងរបស់នាងគឺគ្រាន់តែដោយសារតែនាងជាស្រីភេទតែចំពោះខ្ញុំមិនសំខាន់លើប្រុសឬក៏ស្រីទេដែលសំខាន់គឺធ្វើការងារចេញជាលទ្ធផលឬអត់ក៏ប៉ុន្តែខ្ញុំអត់បិទសិទ្ធនាងទេខ្ញុំគ្រាន់តែប្រាប់នាងពីការវាយតម្លៃរបស់ខ្ញុំ
អត់ធ្មត់សិនទៅពី3ថ្ងៃទៀតប្រកាសហើយបើចង់បញ្ចេញសម្បត្តិភាព2ថ្ងៃនេះនឹងបើកអង្គប្រជុំផ្សព្វផ្សាយទៅ អរគុណលោកហេងខ្ញុំនឹងមិនធ្វើឲ្យខកចិត្តទេ មិនទាន់ឡើងតំណែងផងខ្ញុំនឹងមិនធ្វើឲ្យខកចិត្តទេ ណែកុំទាញខ្ញុំទៅពាក់ព័ន្ធអីកន្លែងមនុស្សស្លាប់បើធ្វើបានល្អក្រុមរបស់សេមនឹងសួរដេញដោលបើធ្វើបានល្អក្រុមហ៊ុននឹងស៊ីក្បាលធ្វើជាបរិលលំអឆាកសមនឹងខ្ញុំជាងការងារតិចនឹងបានប្រាក់ខែឧបត្ថម្ភពីចូលកាមេរ៉ា ឯងកាន់តែមិនចង់ឡើងតំណែងខ្ញុំកាន់តែចង់ឲ្យឯង នេះលោកឃីងមិនមែនចូលចិត្តលបែងបែបហ្នឹងទេហ៎ ព្រោះឯងយល់ពីច្បាប់នៃល្បែងនេះច្បាស់ណាស់យកកាហ្វេទៅអូហ្វីសខ្ញុំ ហេហ្វៃខ្ញុំសឹបដឹងហើយគណៈកម្មការពាររង្វាន់ឆ្នាំនេះម្នាក់ថាឈ្មោះម្ដាមលេខឡើងនៅក្នុងបញ្ជីនៅក្នុងការបោះឆ្នោតចុងក្រោយប៉ុណ្ណោះខ្ញុំចង់តែអាមេរិកដើម្បីសើប ឯងមិនអាចទៅបានទេយើងកំពុងចាក់ផ្សាយព្រមគ្នាទាំង8ប៉ុស្តិ៍គ្រប់ប៉ុស្តិ៍កំពុងតែខំប្រឹងមានតែឯងទេដែលចង់បំផ្លាញកម្មវិធីនេះតាមតំណែងតំណងឯងទាំងតាមផ្លូវការនិងមតិសាធារណៈមនុស្សមានមូលដ្ឋានគ្រប់គ្រាន់និយាយថាពួកយើងលំអៀង តែគណៈកម្មការនិយាយឲ្យថាការអនុវត្តនីតិវិធីមានបញ្ហា ជាង10នាក់មានម្នាក់និយាយប៉ុណ្ណោះដូចគ្នានឹងចំណោម8ប៉ុស្តិ៍មានតែឯងម្នាក់គត់ដែលមានបញ្ហាខ្ញុំគាំទ្រឯងយ៉ាងម៉េចអញហៅខ្ញុំមកវិញគ្រាន់តែដើម្បីឲ្យខ្ញុំរក្សាសុវត្ថិភាព Open Platform ឥឡូវខ្ញុំឃើញឯងឈរនៅមាត់ជ្រោះទៅហើយមិនទាញឯងត្រឡប់មកវិញទេបានហើយត្រឡប់ទៅធ្វើការវិញចុះទៅធ្វើការទៅ បងម៉ែនយ៉ាងម៉េចខ្ញុំចង់ប្រាប់ថាយើងមានអតីតមិត្តរួមការងារម្នាក់នៅអាមេរិកបងវុយ ណែ វិនហ៊ុយសិនឯងបានព័ត៌មានផ្ដាច់មុខហើយមិនប្រាប់ខ្ញុំហ៎ ព័ត៌មានផ្ដាច់មុខស្អី ពាក្យចចាមអារាមនិយាយថាវិនហ៊ុយសិនត្រឡប់មក SNK វិញដើម្បីដឹកនាំផ្នែកទូរទស្សន៍ យើងលេង16ជុំតឹងតើល្អទី បងស្រីបើចង់លេងម៉ាជាងអាចខលឲ្យខ្ញុំមកបានតើមិនបាច់ចំណាយពេលដើរវៀងឆ្ងាយបែបហ្នឹងទេ បែបណាតឹងខ្ញុំស្រឡាញ់ឯងមែនតែកុំគិតថាខ្លួនឯងសំខាន់ដល់ថ្នាក់នោះអីឥឡូវយើងមានអ្នកថ្មីមកជួយច្រើនណាស់និងសុទ្ធតែអ្នកពូកែទៀតមិនខ្វះអ្នកលេងទេ បងស្រីខ្ញុំពិតជាចង់ដឹងណាព័ត៌មាននោះចេញពី SNK មែនទេ តាមពិតអ្នកដែលចង់លេងល្បែងនេះមិនមែនយើងទេគឺអាជីនខ្ញុំគ្រាន់ជាអ្នកនាំសារ បងជ្រុលគាត់ឲ្យកាន់តំណែងខ្ពស់ហើយមួយលក្ខខណ្ឌរបស់គាត់គឺឲ្យខ្ញុំមកវិញខ្ញុំថាខុសហើយជាចរិតរបស់គាត់តែមើលរំលងការចាំបាច់របស់ខ្ញុំទុកខ្ញុំជាកូនអុកសំតើដែលទាញបងចូល រឿងគ្រួសារឯងមិនត្រូវឲ្យយើងលូកដៃទេតែយើងសូមបញ្ជាក់បើវាប៉ះពាល់ដល់ក្រុមហ៊ុនយើងមិនស្ទាក់ស្ទើរឡើយផ្ដាច់ទំនាក់ទំនងភ្លាម ទឹកចិត្តចាស់មិននាំរឿងឲ្យបងទៀតទេ ម្ដាយកូនឆ្លោះគ្នាមិនបានយូរទេនិយាយគ្នាឲ្យស្រួលបួលទៅ មិនមែនគ្រប់ស្ត្រីសិតតែស្រួលនិយាយគ្នាដូចបងនោះទេ
ស្តង់ដារខ្ពស់មនុស្សត្រូវមានគោលដៅខ្ពស់ឯងមិនទាបតម្លៃខ្លួនឯងសងសឹកម៉ាក់របៀបនេះហ៎ ពិភពលោកនេះមិនមែនវិលជុំវិញម៉ាក់តែម្នាក់ឯងទេខ្ញុំសម្រេចចិត្តគឺដើម្បីខ្ញុំខ្លួនឯងខ្ញុំងើបឡើងឬដួលមិនតាក់ទងនឹងម៉ាក់ឡើយហើយខ្ញុំក៏មិនស្ដាយក្រោយនឹងជំរឿខ្លួនឯងដែរ ឯងនិយាយថាចូលចិត្ត SNK ឥឡូវម៉ាក់បំពេញឲ្យហើយម៉ាក់នៅខុសទៀត ខុសដែលម៉ាក់មកយឺត10ឆ្នាំ ឈប់ដើរទៅមកនៅមុខម៉ាក់ទៅមានអីនិយាយមក ខ្ញុំទិញសម្បត្តិយន្តហោះទៅហុងកុងហើយ អញ្ចឹងឯងទៅចុះដើមខែក្រោយកុំភ្លេចមករីកានៅក្រុមហ៊ុន ខ្ញុំអត់មកវិញទេ អត់មកវិញទេការងារនៅមណ្ឌល Rockefeller គ្រប់គ្នាចង់បានក្មេងស្បៃលឿងដូចឯងធ្វើមិននឹងបានទៅគឺម៉ាក់ខលទៅសួរគេម្ដងម្នាក់ដើម្បីបានការងារនេះឲ្យឯង ខ្ញុំរកបានការងារមួយហើយ ណែតើការងារណាដែលល្អជាងការងារនេះទៀតទៅ អ្នកកសាតហាត់ការនៅ SNK សុកចិត្តបោះបង់ការងារនៅក្រុមហ៊ុនអន្តរជាតិទៅធ្វើការនៅទីក្រុងតូចមួយរាយការណ៍ព័ត៌មានប៉ុនមូខាំហ៎ដឹងថាកំពុងធ្វើស្អីទី ម៉ាក់ក៏ចាប់ផ្ដើមនៅទីនោះដែរហេតុអីចាំបាច់មើលងាយទីនោះ កាល SNK នៅត្រង់នេះម៉ាក់ឡើងដល់ត្រង់នេះហើយម៉ាក់ឲ្យឱកាសឯងឈរលើស្មាម៉ាក់ដើម្បីកុំពិបាកចាប់ផ្ដើមពីចំណុច0ហើយឯងនឹងឡើងខ្ពស់ជាងអ្នកដទៃ ខ្ញុំធំឡើងលើម៉ាក់សាសា SNK ល្អអញ្ចេះល្អអញ្ចោះខ្ញុំក៏ចង់សាកល្បងដែរខ្ញុំសម្រេចចិត្តហើយ ឯងនឹងស្ដាយក្រោយ ក៏ល្អជាងបោះបង់តែមិនទាន់សាកល្បងយ៉ាងហោចណាស់ខ្ញុំស្គាល់ផ្លូវដែលខ្ញុំចង់ដែរវ៉ាងវុយសើបបានអីខ្លះ ពានរង្វាន់ទស្សនវិស័យឆ្នាំនេះកំពុងតែចម្រុងចម្រាស់ខ្លាំងនៅក្នុងវិស័យព័ត៌មាននៅអាមេរិកគ្រាន់តែមិនទាន់បែកធ្លាយទៅខាងក្រៅទើបគ្មានដំណឹងនៅហុងកុ រឿង ងចម្រឹងចម្រាអីទៅ វាជាចាំអារម្មណ៍ពានរង្វាន់នេះគេប្រើដើម្បីលើកតម្កើងគាត់ដើម្បីគាត់ជប់តាមស៊ើបរឿងសំខាន់មួយចំនួន ប្រើពេលរង្វាន់ដើម្បីបិទមាត់ វាជាចដាលចោទដោយកិត្តិយសរក្សាមុខមាត់ឲ្យគាត់ចូលនិវត្តន៍ដោយភាពរុងរឿង តើជារឿងអីទៅទើបអាចដោះដូរនឹងពេលរង្វាន់នេះ មិនដឹងទេខ្ញុំនឹងស៊ើបបន្ថែមទៀត 30 វិនាទីទៀតចាប់ផ្ដើម live សំណួរឯងត្រូវតែស្លូតបូតអញ្ចឹងរហូតទេព្រោះថាពួកយើងមិនតាន់ដល់សំណួរក្តៅកគុកនៅឡើយប្រាប់ត្រង់ចុះខ្ញុំមិនចូលចិត្តការលើកជើងបញ្ជូនទីកុំប្រើវិធីនឹងដាក់ខ្ញុំវគ្គចុងក្រោយនឹងតឹងតែងជាងគេ 5 4 ស្វាគមន៍មកកាន់វគ្គចុងក្រោយនៃការផ្សាយក្បែរខ្ញុំជាអ្នកស្រីយៀនសៀក័នដដែលព្រមទាំងតំណាងស្ថាប័នព័ត៌មានទាំង18ជាងបន្តសំណួរចម្លើយទៅកាន់លោក Benchen នៅប៉ុស្តិ៍ ENC សួស្តីម៉ាដាមអ្នកស្រីធ្លាប់ផ្ដល់បទសម្ភាសន៍ជាច្រើនមកហើយភាគច្រើននិយាយអំពីអាជីពនិងការងារទស្សនវិស័យលើផ្នែកសារព័ត៌មានថ្ងៃនេះតើខ្ញុំអាចរៀងថ្លើមធំបន្តិចសួរពីជីវិតឯកជនបានដែរទេ មិនមែនជាប្រយោជន៍សាធារណៈខ្ញុំមិនឆ្លើយទេ ទំនាក់ទំនងជាមួយនឹងវិនហ៊ុយសិនកូនស្រីចិញ្ចឹមតើបែបណាដែរ បញ្ហាឯកជនកាន់តែមិនអាចឆ្លើយ អញ្ចឹងសួរម៉ែនវិញតើកញ្ញាមានការវិយតម្លៃបែបណាចំពោះម៉ាក់ចិញ្ចឹមរបស់ខ្លួន ខ្ញុំមកតំណាងវេទិកាមហាជនអ្នកសារព័ត៌មានមិនចេះតែផ្ដល់បទសម្ភាសន៍ទេ តាមការឆ្លើយអ្នកទាំងពីរបញ្ជាក់ច្បាស់ថាអ្នកទាំងពីរត្រូវរើគ្នានិងមិនចង់និយាយអ្វីឲ្យមានការភ័ន្តច្រឡំដោយក្របសណ្ដែកមួយគូក្នុងសម្បកអូខេសំណួរចុងក្រោយជូនទៅវេទិកាមហាជនវិនហ៊ុយសិន ខ្ញុំចង់សួរអំពីពេលរង្វាន់ទស្សនៈនៅឆ្នាំនេះ សូមទូផុតឲ្យកាត់ចូលរូបថតមួយសន្លឹកនេះជាស្នាដៃល្បីបំផុតរបស់ម៉ាក់មានឈ្មោះក្មេងស្រីយំសោកថតបានបន្ទាប់ពីសោកនាដកម្មឆ្នាំ93 សោកនាដកម្មចូលឆ្នាំថ្មីឆ្នាំ 1993 ជាប្រវត្តិសាស្ត្រអតីតកាល ព័ត៌មានធំបែបនេះច្បាស់ជាមានអ្នកចូលមើលច្រើន ប្រកាសហើយតួឯងគឺគេទាំងពីរនេះ សំតើលោកចៅហួរខ្ញុំកំ ខ្ញុំ ពុង ចង់សួ សួ រ រ ម្ដាមថានៅចាំក្មេងក្នុងរូបនេះទេ ដោយសារតែពេលនេះនាងនៅជាអនីតិជនខ្ញុំអត់បញ្ចេញអត្តសញ្ញាណនាងទេ
វេទិកាមហាជនអាចបន្តសំណួររបស់ខ្លួនបាន សំណួររបស់ខ្ញុំតេតើនឹងពេល ខ្ញុំរកបាន រ មួយស្លឹកទៀតនៅក្នុងសភៅរបស់សាលាខ្ញុំរកឃើញរូបថតវិនហ៊ុយសិនកាលនៅកូម៉ាក្មេងពីរនាក់នេះដូចគ្នាខ្លាំងណាស់ខ្ញុំបានតេតឹងទៅគណៈកម្មការម្នាក់នៅឆ្នាំនេះគាត់ប្រាប់ថាមានភាពមិនយុត្តិធម៌នៅក្នុងដំណើរការបោះឆ្នោតខ្ញុំច មាន ង់ រ សួរ បាយ ថា ការណ៍មួយបង្ហាញថាក្មេងស្រីយំសោងជាអ្នកបង្កឲ្យមានសោកនាដកម្មនោះកើតឡើងមុខមាត់ដូចគ្នាយ៉ាងហ្នឹងតើអាចជាមនុស្សតែមួយដែរទេ ជំនឿលើអំណាចព័ត៌មានវាអាចបំភ្លឺដល់កន្លែងដែលងងឹតបំផុតបង្ហាញឲ្យពិភពលោកបានឃើញតែមនុស្សមួយចំនួនបែរជាយកវាទៅប្រើដើម្បីប្រយោជន៍ផ្ទាល់ខ្លួនទៅវិញដោយឈរនៅក្រោមស្លាកថាសិទ្ធិដឹងឮរបស់សាធារណជនតែកេងចំណេញឲ្យខ្លួនឯង តែអ្នកត្រីបានយល់ព្រមទទួលការសម្ភាសទេថែមទាំងនិយាយថាសំណួរអ្វីក៏អាចសួរបានដែរ ត្រូវហើយខ្ញុំក៏មានសិទ្ធិមិនឆ្លើយ អញ្ចឹងខ្ញុំមានសំណួរចុងក្រោយមួយតើស្រីយំសោកក្នុងរឿងថតនេះជីវិនហ៊ុយសិនមែនទេចំពោះមុខនៃការពិតនេះក្នុងនាមជាអ្នកអាជីពព័ត៌មានដ៏ឆ្នើមដូចជាម៉ាដាមហើយនៅខ្លាយជាគំរូដ៏ល្អសម្រាប់យើងទាំងអស់គ្នានៅហុងកុងនេះ មែន Feel the earth on the hill. I couldn't make it clear. I'm so confused. I found a mirror somewhere in my heart. Beautiful, it's beautiful deep inside my heart. Try to break